ក្រុមប្រឹក្សាខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំសាមញ្ញលើកទី10ឆ្នាំទី5អាណត្តិទី3របស់ខ្លួនកាលពីព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2024ក្រោមការចូលរួមរបស់អាយ៉ដមករាប្រធានក្រុមប្រឹក្សាខេត្តនិងលោកហៀមខូនអភិបាលរងនៃគណៈអភិបាលខេត្តព្រមទាំងមានការចូលរួមពីសំណាក់អាយ៉ដមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តនាយកនាយករងរដ្ឋបាលខេត្តនាយកទីចាត់ការលោកស្រីប្រធានមន្ទីរអង្គភាពស្ថាប័នជំនវិញខេត្តនិងអាជ្ញាធរក្រុងស្រុកជាច្រើនអ្នកផងដែរក្នុងកិច្ចប្រជុំនេះមានរបៀបវារៈដូចជា1ពិនិត្យនិងអនុម័តសេចក្តីព្រៀងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី9ឆ្នាំទី5អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្ត2ពិនិត្យនិងអនុម័តសេចក្តីព្រៀងរបាយការណ៍ស្តីពីការអនុវត្តការងារប្រចាំខែមីនាឆ្នាំ2024និងទិសដៅការងារបន្តខែបន្ទាប់របស់រដ្ឋបាលខេត្ត3ពិនិត្យផ្ដល់យោបល់និងអនុម័តលើសេចក្តីព្រៀងរបាយការណ៍វឌ្ឍនភាពការអនុវត្តគម្រោងសកម្មភាពកម្មវិធី3ឆ្នាំរំកិល2019រហូតដល់2023និង4បញ្ហាផ្សេងផ្សេងក្រៅពីបានស្ដាប់ការលើកឡើងពីរបៀបវារៈនិងបញ្ហាសំខាន់សំខាន់ក្នុងកិច្ចប្រជុំរួចមកលោកហៀមខូនអភិបាលរងនៃគណៈអភិបាលខេត្តបានមានប្រសាសន៍ក្រើនរំលឹកមន្ត្រីជំនាញស្ថាប័នជំនវិញខេត្តនិងអាជ្ញាធរក្រុងស្រុកត្រូវមើលឡើងវិញនៅរាល់បញ្ហានេះពេលកន្លងមកមិនត្រូវទុកចោលនោះទេគឺត្រូវដោះស្រាយជូនពលរដ្ឋឲ្យបានទាន់ពេលវេលាដែលមិនត្រូវរើសអើងប្រកាន់បពុនិយមនិងគ្រួសារនិយមជាពិសេសត្រូវខិតខំដោះខាត់ទាំងចំណេះដឹងនិងសមត្ថភាពក្នុងនាមជាតំណាងសាធារណៈស្វ័យភាពរបស់មូលដ្ឋានដើម្បីអនុវត្តទូនីតិនិងភារកិច្ចរបស់ខ្លួនឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋប្រកបដោយសមធម៌បរិយាប័ន្ននិងមានចេរភាពឈានទៅរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រចំពោះកងកម្លាំងទាំង3ប្រភេទត្រូវសហការគ្នាត្រៀមចូលរួមរៀបចំតាមទូនីតិភារកិច្ចប្រកបដោយការទទួលខុសត្រូវខ្ពស់តាមសេចក្តីសម្រេចស្តីពីការបង្កើតក្រុមការងាររៀបចំព្រឹត្តិការណ៍សង្ក្រាន្តខេត្តជាពិសេសត្រូវធ្វើការតុបតែងលម្អភ្លើងពណ៌នៅតាមសួនច្បារតាមអង្គភាពនិងទីសាធារណៈឲ្យមានសោភ័ណភាពហើយនៅគ្រប់វត្តអារាមនិងតំបន់ទេសចរផ្សេងៗត្រូវរៀបចំកន្លែងនិងទីធ្លាឲ្យបានស្អាតដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកំសាន្តដូចជាលើបរិយាវប្បធម៌កោះសំពៅមាសទឹកធ្លាក់ច្រកល្អៀងនិងរមណីយដ្ឋានផ្សេងៗទៀតអាយ៉ដមករាប្រធានក្រុមប្រឹក្សាខេត្តបានមានប្រសាសន៍កោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះរដ្ឋបាលខេត្តដែលមានអាយ៉ដមខុយរីដាជាអភិបាលខេត្តបានខិតខំប្រឹងប្រែងធ្វើការដោះស្រាយនៅរាល់បញ្ហានានាជូនដល់ប្រជាពលរដ្ឋនឹងការអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅតាមមូលដ្ឋានប្រកបដោយប្រសិទ្ធភាពខ្ពស់និងបានធ្វើការអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនជាបន្តបន្ទាប់គួរជាទីមោទនៈតាមរយៈនេះសូមផ្ដល់អនុសាសន៍មួយចំនួនដូចជាយកចិត្តទុកដាក់បញ្ហាសន្តិសុខនៅក្នុងឱកាសបុណ្យចូលឆ្នាំពង្រឹងច្បាប់ចរាចរណ៍យន្តការបម្រើសេវាសាធារណៈគ្រប់គ្រងដឹកនាំនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួននៅបានល្អជាទំនុកចិត្តរបស់ប្រជាពលរដ្ឋមកលើរាជរដ្ឋាភិបាលនិងរដ្ឋបាលខេត្តស្រុកក្រុងនិងថ្នាក់មូលដ្ឋានបង្កើនស្មារតីរក្សាការពារធនធានព្រៃឈើជលផលនិងទប់ស្កាត់កុំឲ្យចូលទៅកាប់ឆ្ការុករានទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិដោយខុសច្បាប់និងត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់អំពីបញ្ហាហានិភ័យនៅរដូវក្តៅកុំឲ្យកើតមាននោះឡើយ។